សួស្តីបងប្អូននៅបណ្ដាញ YouTube បាទនេះជាម៉ូទ័រឆក់ជ្រូកព្រៃបាទជ្រូកព្រៃឆក់កដោឆក់ទាំងអស់សត្វបាទឆក់ហ្នឹងហើយអឺប្រភេទនេះ20គ្រាប់បាទ20គ្រាប់ដំ8ពាបាទដំ8ពាហើយខ្ញុំដាក់ដាក់ឡាំងមកកាត់ឡាំងទៅសួរបងប្អូនគាត់យកទៅគាត់សួរកាន់រួចអញ្ចឹងណាបងហ្នឹងហើយហើយដំនេះសរុបដីបាទ7ហាត់បាទ8ពាបាទហ្នឹងហើយហ្នឹងហើយបើបងត្រូវការអាចចាត់តឹងបានណាតាមនឹងបានហ្នឹងហើយហើយដំនេះខ្លាំងបាទដំ8ពា8ពា20គ្រាប់បាទសម្រាប់សក់សัตว์ជុកព្រៃអញ្ចឹងកដោអញ្ចឹងបាទគ្រប់មុខឲ្យសัตว์បាទហ្នឹងហើយត្រូវការចាត់តឹងបានហើយសាក់ភ្លើងមកមុនណាហ្នឹងហើយហើយអាគុយខ្ញុំមកដាក់អាគុយខ្សែដល់ពេលអាគុយខ្សែអញ្ចឹងវារៀងភ្លើងអត់សូវចេញខ្លាំងទេដោយសារវាទូចគុយវាអត់សូវភ្លើងវាអត់សូវនេះអញ្ចឹងខ្ញុំបានបញ្ចូលអញ្ចឹងខ្ញុំសាកវាហ្នឹងហើយត្រូវការទៅបានហ្នឹងហើយលេខទូរស័ព្ទខ្ញុំលេខ Telegram ខ្ញុំហ្នឹងហើយតម្លៃថ្លៃថ្នូរអាចទេសួរបានហ្នឹងហើយលេខទីខ្សែហ្នឹងលេខ Telegram ខ្ញុំលេខខ្ញុំអរគុណច្រើនបងប្អូន។